បងប្អូនទាំងអស់គ្នាលើកនេះខ្ញុំបង្ហាញអំពីគូ13ដដែលតែមានល្បិចអាចយកឈ្នះខ្លាបានបាទបើចង់ដឹងថាតើគូមានល្បិចយ៉ាងណាទើបអាចយកឈ្នះខ្លាបានសូមអញ្ជើញទស្សនាទាំងអស់គ្នាខ្ញុំធ្វើបទបង្ហាញដូចតទៅបាទកាលពីវីដេអូលើកមុនគឺយើងដើរនេះទើបអាចចាញ់គូឥឡូវយើងដើរនេះម្ដងកុំឲ្យចាញ់គូបាទឥឡូវដល់វិញខ្លាដើរម្ដងហើយបាទខ្លាដើរនេះចុះគូដើរនេះគូដើរនឹងខ្លាដើរនេះគូដើរនេះខ្លាដើរនេះគូដើរនេះខ្លាដានេះគូដានេះឥឡូវខ្លាដានេះម្ដងគូយើងដានេះខ្លា3នឹងដាមួយណាក៏បានដែរបាទឥឡូវខ្លាដានេះចុះគឺគូយើងដានេះឥឡូវខ្លាដានេះគឺគូដានេះគឺចិត្តងាប់តែម្ដងបើសិនជាខ្លាមិនដានឹងទេគឺខ្លាដានេះគឺយើងដាក់នេះគូខ្លានៅតែចិត្តនៅតែងាប់ដូចគ្នាដែរបាទឥឡូវខ្លាមិនដានឹងទេគឺខ្លាដានេះគូដានេះគូខ្លានៅតែចិត្តងាប់រកផ្លូវដើរពុំបានទេបាទដូច្នេះគឺយើងអាចសន្និដ្ឋានបានថាល្បែងនេះគឺស៊ីសងលើល្បិចទេបាទហើយតែខាងណាមានល្បិចគឺអាចយកឈ្នះបានបាទវីដេអូលើកក្រោយខ្ញុំនឹងបង្ហាញខ្ញុំពីខ្លាអាចយកឈ្នះគូវិញបោកម្ដងវិញបាទដោយសារតែខ្លាគឺចេះល្បិចដែរបាទគឺល្បិចខ្លាគឺខ្លាំងអាចបង្ក្រាបល្បិចគូបានមកមកចង់ដឹងថាតើខ្លាធ្វើយ៉ាងម៉េចទើបអាចយកឈ្នះគូបានសូមអញ្ជើញរងចាំទស្សនាវីដេអូខ្ញុំលើកក្រោយខ្ញុំនឹងបង្ហាញអំពីល្បិចខ្លាម្ដងដែលអាចយកឈ្នះគូបានមកសូមអរគុណបាទ